មកលើខ្ញុំមាន UFO មួយ model ដែលភ្ញៀវគាត់តឹងរងចាំពីកន្លែងយើងទៅហើយបងប្អូនឃើញតែអានេះក៏ដឹងថាប្រភេទណាអញ្ចឹងប្រភេទនេះគឺអានេះដែកគោះដែកមួយចឹងអូខេដែកអញ្ចឹងជើងដែកដល់ពេលអំពូលទៅជាកៅវណៃវិញចឹងពូលរៀងធ្ងន់ណាបងប្អូនរៀងធ្ងន់ណាអញ្ចឹងប្រភេទនេះតួកៅវណៃហើយផ្ទាំងជាប់ពីលើញ៉ែហើយហើយមិននិយាយថាអត់ភ្លឺទេប្រភេទនេះគឺភ្លឺល្អមែនតើព្រោះតួវាតួមិនជ័រហើយយើងចាប់បែបហ្នឹងអញ្ចឹងខ្ចៅអីឲ្យទៅអត់តែបកគោទេបងប្អូនទិញបកគោមួយដើមអាចចាប់ប្រើបានហើយបកគោហ្នឹងសុំរៀងដែករៀងក្រាស់តិចកុំយកដែកស្ដើងព្រោះអានេះវាធ្ងន់បើយើងដាក់បកគោស្ដើងវាអាចនឹងដួលដោយយថាហេតុហើយពាក់ព័ន្ធនឹងពលឺណាឆ្វាចបែបហ្នឹងពលឺឆ្វាចណាបងប្អូនអាចពិនិត្យនេះពេលថ្ងៃដែលយើងថតបើកពលឺប៉ុណ្ណឹងហើយការប្រើប្រាស់វាអត់ពិបាកទេដោយតែខ្ញុំចុចមិញអញ្ចឹងពេលដែលបងតឡើងរត់ចុចប៉ក់មកអញ្ចឹងយប់សូឡាទូទៅយប់វាភ្លឺថ្ងៃឲ្យលត់ហើយអញ្ចឹងការភ្លឺបញ្ជាក់ជូនបងប្អូនថាការភ្លឺចន្លោះពីម៉ោង6ទៅ7អញ្ចឹងវាភ្លឺមុនម៉ោង7បន្ទាប់ពីម៉ោង6អញ្ចឹងសូឡានឹងភ្លឺហើយចំនួនបងប្អូនធ្វើការចំនួនបានតាក់ទងមកឥឡូវនេះអឺតម្លៃពិសេសជូនពេលនេះល្អប្រើដាក់តម្លៃល្អជូនទៀត